អ្នកគ្រូអ្នកគ្រូធ្លាប់ឃើញដំណក់ទឹកនៅលើស្លឹកឈូកទេចាខ្ញុំធ្លាប់ឃើញចាតើរាងរបស់ដំណក់ទឹកហ្នឹងវាយ៉ាងដូចម្ដេចដែរចាឃើញដំណក់ទឹកហ្នឹងរាងមូលហើយវារមៀលចុះឡើងនៅលើស្លឹកឈូកចាថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយដែលមូលហេតុដំណក់ទឹកវារាងមូលនៅលើស្លឹកឈូកចាចាហើយនៅក្នុងដំណើរការពិសោធន៍របស់យើងយើងត្រូវការសម្ភារៈសារ៉ាងសាប៊ូលាងដៃពី8បន្តក់ប្រដាប់គៀបក្រដាសចៅទឹកហើយនឹងទឹកចា៎នៅក្នុងដំណើរការពិសោធន៍គឺយើងត្រូវចាក់ទឹកនៅក្នុងដបនេះទៅក្នុងកែវប៉ុន្តែអ្នកគ្រូលើយ៉ាងណាគឺចាក់កំឲ្យវាហៀដោយចិត្តពេញកែវអ្នកគ្រូប្រើសារ៉ាងនេះបន្តក់ដើម្បីកំឲ្យវាហៀចា៎បន្តមកទៀតអ្នកគ្រូត្រូវយកប្រដាសគៀបក្រដាសដាក់ចូលថ្នមថ្នមទៅក្នុងកែវទឹករបស់យើងប៉ុន្តែអ្នកគ្រូគិតថានៅពេលដែលអ្នកគ្រូដាក់ប្រដាប់គៀបក្រដាសហ្នឹងតើវាលិចឬក៏អណ្ដែតលើផ្ទៃទឹកសម្រាប់ខ្ញុំគិតថាលិចចាលិចទេចាចាឥឡូវនេះអ្នកគ្រូយល់ពីដំណើរការពិសោធន៍នៅចាខ្ញុំយល់ហើយអញ្ចឹងអ្នកគ្រូសូមចាប់ដើមធ្វើខ្ញុំចាប់ដើមធ្វើដំបូងគឺយើងត្រូវចាក់ទឹកចូលក្នុងកែវចាកាញ់ល្មមហើយឬមកក៏អាចបន្ថែមទៀតចាបន្តមកអ្នកគ្រូសាក់បងដាក់ប្រដាប់គេប្រដាស់បែបនេះថ្នមថ្នមចូលទៅក្នុងទឹកហ្នឹងចាអញ្ចឹងទឹកហ្នឹងយើងដាក់ប៉ុណ្ណឹងល្មមណាគ្រូចាចាអញ្ចឹងអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចំពោះក្របគៀបដែលអ្នកគ្រូដាក់ចូលចាពេលដែលខ្ញុំដាក់ចូលទៅគឺដាក់ចំនួន5ហើយឥឡូវនេះឃើញលិចទៅក្នុងទឹកហ្នឹងគឺមាន3ហើយនៅអណ្ដែត2ចាហេតុអីបានមានអណ្ដែតអញ្ចឹងអ្នកគ្រូចាពីអណ្ដែតនៅផ្នែកខាងលើហ្នឹងដោយសារមូលគៀបទឹកវាបង្កើតបានជាដំណឹងទឹកទឹកចាហើយដំណឹងទឹកទឹកហ្នឹងគឺវាកើតឡើងអំពីសម្ព័ន្ធអ៊ីដ្រូសែនរវាងមូលគៀបទឹកនិងមូលគៀបទឹកហើយវាមានអន្តរកម្មជាមួយគ្នានឹងគឺខ្សោយចាហើយការដាក់ក្របប្រដាប់គៀបក្រដាស់ហ្នឹងបើសិនមកយើងដាក់មិនប្រុងប្រយ័ត្នទេវាធ្លាក់ដូចអ្នកគ្រូឃើញខាងក្រោមអញ្ចឹងចាការដាក់ដើម្បីឲ្យវាដែរនៅលើផ្ទៃទឹកហ្នឹងគឺអ្នកគ្រូត្រូវប្រើបំរុងប្រយ័ត្នខ្ពស់ចាចាហើយមួយទៀតខ្ញុំយកសាប៊ូលាងដៃមកប្រើអញ្ចឹងនៅពេលដែលខ្ញុំបតក់វាមួយដំណក់នៅលើកែវទឹករបស់យើងតើអ្នកគ្រូអាចទាយថាក្របកັບរបស់យើងនៅតាមដែរឬក៏វាលិច
ខ្ញុំគិតថាវានៅតែដដែលចា៎ចឹងគ្រូសាក់ដបងបតក់វាមួយដំណក់ចូលក្នុងកែវទឹករបស់យើងមើលចាគ្រាន់តែកាត់ដាក់សាប៊ូចូលព្រាមយើងឃើញថាក្របកាប់ហ្នឹងគឺវាលិចតែវាបណ្ដាលមកពីអ្វីអ្នកគ្រូចាដោយសារមូលគីរបស់សាប៊ូហ្នឹងវាទៅកាត់ដាច់ដំណឹងទឹកទឹករបស់ទឹកចាវាទៅបំផ្លាញដំណឹងទឹកទឹករបស់ទឹកជាហេតុធ្វើឲ្យទឹករបស់យើងមិនអាចទ្រទម្ងន់ធ្ងន់របស់ប្រដាប់កាប់បានចាអញ្ចឹងតាមរយៈពិសោធន៍នេះប្រសិនបើយើងប្រើប្រាស់សាប៊ូហើយយើងចាក់វាបញ្ចូលទៅក្នុងប្រភពទឹកដូចជាទឹកបឹងទឹកស្ទឹងជាដើមតើវាផ្ដល់ផលប៉ះពាល់អ្វីខ្លះដល់សត្វដែលរស់នៅលើផ្ទៃទឹក